Bà lô,
ខ្វិចខ្វិចមកផ្លៀងអត់ទេជីតាមផ្លូវស្រាប់ពេញមុខ ខាងភូមិគុំវិសនុំពូអោយគាត់មកដប់លេខបတ်អីចឹងគេជិះមកត្រឹមមកដល់យឺមមកណាគាត់យាប់យាប់ពីសំណាក់ជិះចរាចរយ៉ាប់ផងនៅខាងនេះណាបတ်ក៏អត់សមមិនបានខាងខាងតាប់យាប់ណាពីលើគេដាក់ផែនការព្រោះត្រឹមតើវាលើអីចុះចុះតំបន់យើងគេមិនអោយមានអានធ្វើឆក់ប្លន់ដល់ពេលមានមកគេរត់ទៅតាំងរឿងនេះយើងធ្វើតែតាមអត់ស្រាដល់ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.